ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះគឺយើងធ្វើដំណើរទៅទស្សនាសាលាបឋមសិក្សាក្រាំងស្គាដែលស្ថិតនៅក្នុងភូមិត្រពាំងម្លូឃុំក្រាំងស្គាស្រុកទឹកផុសខេត្តកំពង់ឆ្នាំងហើយមុននឹងទៅដល់សាលាគឺយើងធ្វើដំណើរទៅតាមដងវិថីដែលពោរពេញទៅដោយទេសភាពខៀវខ្ចីស្រស់បំព្រងអមតាមសងខាងផ្លូវអញ្ចឹងតោះយើងធ្វើដំណើរទៅសាលាទាំងអស់គ្នា នេះគឺជាទេសភាពនៅក្នុងសាលាបឋមសិក្សាក្រាំងស្គាដែលស្ថិតនៅក្នុងភូមិត្រពាំងម្លូឃុំក្រាំងស្គាស្រុកទឹកផុសខេត្តកំពង់ឆ្នាំងហើយសាលានេះដែរគឺមានទេសភាពស្អាតហើយយើងយើងឃើញថានៅនៅសាលានេះមានអគារសិក្សាចំនួនច្រើនបាទដែលនេះអគារសិក្សាមួយ 2 3 4គេសិក្សាចំនួន4ហើយកន្លែងដាក់កង់កន្លែងទួងក្មេងលេងគឺស្រស់ស្អាតហើយសាលានេះពិសេសជាងគេគឺមានភ្នំភ្នំដែលជាប់នឹងនៅក្នុងបរិវេណសាលានឹងត្មងនេះគេហៅថាភ្នំព្រះវិហារអញ្ចឹងចាំខ្ញុំនាំបងប្អូនទៅមើលភ្នំព្រះវិហារបន្តិចហើយយើងក៏លេចមកមើលទេសភាពនៅសាលានេះគឺអត់ទាន់មានដើមឈើធំត្រជាក់ទេអញ្ចឹងគឺដើមឈើទៅមិនដាំអញ្ចឹងវាអាចចំណាយពេលយូរទម្រាំតែវាធំហើយនេះដងទង់ជាតិសម្រាប់លោកគ្រូអ្នកគ្រូក៏ដូចជាសិស្សានុសិស្សគោរពហើយនឹងមានផ្លាកស្លាកពាក្យស្លោកក៏ដូចជាចំណេះដឹងទូទៅផ្សេងផ្សេងហើយពិសេសនេះមានតារាងបាល់បោះទៀតពិតជាលយមែនតែនភាគច្រើនសាលាច្រើនប្រើជាតារាងបាល់ទាត់បាល់ទះប៉ុន្តែសម្រាប់សាលានេះគឺមានតារាងបាល់បោះតូចណាស់អញ្ចឹងមានតែសិស្សសិស្សនៅសាលានេះគឺការហាត់កីឡាគឺផុសផុលខ្លាំងឥឡូវយើងនោះគឺជាច្រកចូលយើងត្រឡប់មកវិញគឺងាកមកខាងឆ្វេងដៃមានសម្ដេចព្រះសង្ឃរាជជួនណាតបិតាអក្សរសាស្ត្រខ្មែរហើយយើងងាកមកត្រង់គឺឃើញមានចណ្ដើរឡើងដែលចណ្ដើរនេះគឺឡើងទៅភ្នំព្រះវិហារបាទភ្នំនេះគេហៅភ្នំព្រះវិហារចឹងតែហ្មងបាទតែកម្ពស់ភ្នំនេះគឺទាបទេបាទទាបទេបើប្រៀបធៀបជាមួយភ្នំពេញយើងប្រហែលជាវត្តភ្នំហើយខ្ញុំនឹងព្យាយាមដើរឡើងទៅលើដើម្បីចាប់យកទេសភាពភ្នំព្រះវិហារនៅខាងលើមានវិហារមួយប្រហែលជាព្រះវិហារក្រាំងស្គាយើងនឹងឲ្យតាមមើលហើយយើងគាត់ឡើងមកឃើញមានរៃយំរៃយំជីបជីបណាហើយសាលានេះគឺស្អាតជាងគេគឺមានភ្នំនឹងហើយតិចត្រត្រឆឹងត្រឆៃតែម្ដងបាទហើយទេសភាពខៀវស្ងាត់ព្រៃភ្នំហើយយើងមើលពីលើទៅនេះមានដើមពត្រាមួយទៀតណាពត្រានេះពេលមានផ្លែប្រហែលអាចឆ្ងាញ់អញ្ចឹងយើងមកមើលទេសភាពនៅក្នុងជុំជុំវិញសាលាឲ្យអស់សិនអញ្ចឹងមុនយើងឡើងទៅលើភ្នំបាទអញ្ចឹងយើងចុះពីភ្នំមកយើងងាកមកស្ដាំដៃមានបង់មួយសម្រាប់អង្គុយបង់នេះធ្វើអំពីប្រក់ស្បូវធ្វើឈើហើយនឹងខាងក្រោមស៊ីម៉ងហើយមានបង់អង្គុយ4ដែលពីរនោះទល់ខ្នងដាក់គ្នាសង្ស័យខឹងគ្នាតែមើលនេះគឺសាលាបឋមសិក្សាក្រាំងស្គាទេសភាពស្អាតហើយនេះគឺអាងទឹកអាងទឹកនេះគឺអាងទឹកតម្រង់ទឹកភ្លៀងយើងឃើញមានទយោចេញពីដបូលសាលាពេលភ្លៀងទៅទឹកហូរចូលក្នុងអាងចម្រោះទឹកហ្នឹងហើយចម្រោះស្អាតចឹងទៅក៏យកទឹកហ្នឹងមកប្រើស្រោចស្រពមើលទេសភាពខៀវស្ងាត់ដែរនេះសិតតែ ប្រភេទផ្កាប្រភេទសួនបឋមសិក្សាក្រាំងស្គៀស្ថិតនៅក្នុងឃុំក្រាំងស្គៀស្រុកទឹកផុសខេត្តកំពង់ឆ្នាំងទឹកដីកំពង់ឆ្នាំងត្រជាក់ត្រឈឹងត្រឆៃល្អអស្ចារ្យហើយខាងនោះទីចាត់ការនាយកបានជួបជាមួយលោកគ្រូនាយករួចអីមិញហើយបានជួបសុភាការងារជាមួយគាត់ចប់សពគ្រប់ទៅសល់ពេលខ្លះយើងដើរថតទេសភាពនៅក្នុងសាលារៀនដើម្បីឲ្យបងប្អូនយើងបានស្គាល់បានឃើញមិនងាយបានមកទេទឹកដីនេះបើអត់មានការងារគឺអត់បានមកសោះតែហ្មង អញ្ចឹងមកនេះគឺកប់ជួនជាមួយការងារផងអញ្ចឹងទេសភាពសាលាបឋមសិក្សាក្រាំងស្គៀមានតែប៉ុណ្ណេះអរគុណបងប្អូនទាំងអស់គ្នាជួបគ្នាវីដេអូក្រោយសាលាផ្សេងទៀតអរគុណ។